សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនដូចខ្ញុំនិយាយជាវីដេអូដើមសង្គ្រាមខ្មែរថៃបងប្អូនចឹងណាថៃអស់ល្បិចហើយថៃអស់ក្បាច់អីលេងមួយយើងឯងបងប្អូនខ្ញុំនិយាយមែនតាបងប្អូនពិភាក្សាមើលមើលតាមការកាត់របស់ខ្ញុំឯណាឥឡូវនេះគោលដៅរបស់វានឹងគឺវាចង់បំផ្លាញខ្មែរឲ្យខ្មែរចុះខ្សោយទី1វាបំផ្លាញទៅលើប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋអឺវឹកវរចុះខ្សោយអឺភ័យខ្លាចនៅក្នុងប្រទេស បន្ទាប់ពីប្រជាពលរដ្ឋខ្មែរឥឡូវនេះអត់មានចុះខ្សោយតាមតវាគិតទេគឺកាន់តែខ្លាំងជាងមុនជាតិនិយមរួមគ្នាកាន់តែខ្លាំងស្នេហាជាតិសាមគ្គីគឺខ្លាំងបំផុតនេះបងប្អូនចំណុចនេះមួយណាដែលថៃវាធ្វើឲ្យយើងអត់ចេញទេទី1ទី2បើយើងតាមតបបងប្អូនឃើញទេថ្មើរជើងណាសូន្យថ្មើរជើងសូន្យបងប្អូនចូលអត់រួចទេដូចខ្ញុំនិយាយពីដើមបងប្អូនចូលអត់រួចទេឥឡូវនៅសល់តែជើងអាកាសមួយទេបងប្អូនឃើញទេ បើសិនជាខ្ញុំមកទីថាបើសិនជាសម្ដេចពុកគាត់បិទអាផ្លូវអាកាសនឹងមួយទៀតសូន្យអស់ហើយលេងមួយយើងឯហ្នឹងអស់ស្លឹកបៀចុះលេងហ្នឹងបងប្អូនខ្ញុំនិយាយមែនតាបើសិនជាថៃវានៅមានអឺស្លឹកបៀចុះជាមួយយើងបងប្អូនវាមិនមែនតម្លាក់ទៅលើអឺជនស៊ីវិលទេបងប្អូនមនុស្សបើគេមានជំរើសគេអត់មានតម្លាក់ទៅលើជនពិសឹកទេនេះដោយសារអីអស់ផ្លូវដើរអតលតបថ្មើរជើងវាយខ្មែរអត់ចូលមកងាប់មកងាប់ឥឡូវហ្នឹងចាប់ដើមធ្វើឲ្យប្រជាពលរដ្ឋខ្មែរភ័យខ្លាចប៉ុន្តែប្រជាពលរដ្ឋឡើយអត់ទេដូចខ្ញុំនិយាយដើមពីដើមមកតបប្រជាជន16លានអ្នក17លានអ្នកតបស្មើ16លាន17លានអ្នកសំខាន់ណាបងប្អូនដូចខ្ញុំនិយាយចឹងហើយពួកអាថៃហ្នឹងណាវាចង់ឲ្យខ្មែរយើងចុះខ្សោយបងប្អូនដូចខ្ញុំនិយាយចឹងវាចង់បំផ្លាញអ្វីដែលខ្មែរមានដូចជាសម្បត្តិអឺដែលខ្មែរកំពុងតែមានហើយកន្លែងណាដែលថាខ្មែរកំពុងតែរីកដុះដាលខ្លាំងវាព្យាយាមបំផ្លាញខ្មែរខ្មែរចុះខ្សោយវាគិតថាបើវាមិនធ្វើឥឡូវទេ20ឆ្នាំ30ឆ្នាំ40ឆ្នាំខ្មែររត់តែខ្លាំងប៉ុន្តែវាភ្លេចថាខ្មែរឥឡូវមិនជាប្រទេសអ្នកក្រដូចពីមុនទេផ្ដាំទៅពួកអាចោសៀមខ្មែរមិនជាប្រទេសអ្នកក្រដូចមុនទេហើយភ័យខ្លាចមែនសួរហើយខ្លាចមែនបើសិនជាឯងខ្លាំងហើយប្រទេសឯធំឲ្យមកវាយប្រទេសតូចតែគេប្រទេសតូចហ្នឹងគេតានគេតបតឯងនេះនេះហើយគួរតែថាចេះខ្មាស់គេហ្នឹងពួកអាចោសៀមបងប្អូនខ្ញុំនិយាយមែនអានេះកំណត់របស់ខ្ញុំគិតទេហើយឥឡូវនេះវាព្យាយាមតម្លាក់នៅលើជនស៊ីវិលដើម្បីឲ្យមានអន្តរជាតិចេញមកចេញមកដើម្បីអីគេដើម្បីដោះស្រាយដើម្បីចេញមកអឺកុំឲ្យមានបត់ឈប់បាញ់ទេឲ្យមានឡឡើងវិញអញ្ចឹងធម្មតាបើវាឈប់បាញ់វាអាក្រក់មើលពេកបងប្អូនអញ្ចឹងអញ្ចឹងប្រជាពលរដ្ឋវាក្នុងប្រទេសសៀមវាចលាចលខ្លាំងណាអញ្ចឹងនេះគឺជាសង្គ្រាមយុទ្ធសាស្ត្រសៀមនឹងថៃបងប្អូនពួកវាគ្មានអីលេងជាមួយយើងទេអស់លេងបងប្អូនខ្ញុំនិយាយមែនណាបងប្អូនមើលសម្ដេចគាត់អត់គាត់ដឹងថាសៀមចេញច្រកណាក៏អត់កើតដែរវាកាន់តែធ្វើវាកាន់តែខុសណាបងប្អូនអានេះខ្ញុំសង្ឃឹមថានេះខ្ញុំមិនមានមតិច្រើនណាបងប្អូនតែខ្ញុំគិតថាអាចចំណុចនេះដែលការគិតរបស់ខ្ញុំខ្ញុំមើលឃើញខ្ញុំថាតើរួចទេគឺមិនទៅមិនរួចគឺថាទៅមិនរួចហើយបងប្អូនវិភាគជាមួយខ្ញុំទៅអញ្ចឹងណាបើសិនជាគេមានផ្លូវលេងគេមិនលេងមកផ្លូវអញ្ចឹងទេបងប្អូនអានេះមានពួកថោកទៀតទេបើវាធ្វើទៅកើតបងប្អូនអញ្ចឹងហើយគឺវាក៏វាភ្លេចគិតថាចេះថាខ្មែរបើខ្មែរទម្លាក់ទៅលើជនស៊ីវិលដូចវានឹងធ្វើបានដូចគ្នាប៉ុន្តែគេអត់ធ្វើទេបងប្អូនមានពូជថោកទៀតរបស់ពួកវាទេដែលវាអាចធ្វើកើតណាបងប្អូនប៉ុន្តែខ្ញុំគិតថាពេលវេលានេះយើងក៏មិនចង់វែងឆ្ងាយច្រើនដែរបើសិនជាមានអន្តរជាតិគាត់ចេញមកដោះស្រាយយើងក៏ជួយអតែបើសិនជាមិនមានការដោះស្រាយជួយយើងទេយើងត្រូវតែប្រឹងខ្លួនឯងបងប្អូនវាយទប់ឲ្យជាប់វាអត់មានខ្លាំងជាងយើងទេបងប្អូនវាមិនមែនប្រទេសផលិតនុយក្លេអ៊ែរណាវាក៏មិនមែនប្រទេសមហាអំណាចដែរខ្ញុំនិយាយចឹងបងប្អូនអត់មានប្រទេសមហាអំណាចទេកុំខ្លាចវាខ្លាចវាទេពួកអាចោសៀមហ្នឹងនេះជាកំណត់របស់ខ្ញុំប្រជាពលរដ្ឋបងប្អូនខ្ញុំគិតថាវាទៅយើងមួយយើងអត់កើតទេអញ្ចឹងខ្ញុំមិនមានមតិច្រើនតែខ្ញុំនៅតែទទូចនៅតែថាពេលវេលានេះបើយើងមិនខ្លាំងគ្មាននរណាមកជួយយើងបានទេមានតែខ្មែរនិងខ្មែររួមគ្នាជាសាមគ្គីគ្នាជាធ្លុងមួយទៅខ្មែរខ្លាំងណាស់បងប្អូនហ្នឹងឯងខ្ញុំមិនមានមតិច្រើនទេខ្ញុំសង្ឃឹមដល់បងប្អូនទាំងអស់គ្នាហ្នឹងឯងពេលវេលានេះយើងរួមសុខរួមទុក្ខជាមួយថ្នាក់ដឹកនាំជាមួយបងបងបរិយកងទ័ពខ្ញុំជាប្រជាពលរដ្ឋខ្ញុំនៅតែគ្រប់គ្រងតាសាតូពីខាងក្រោយនេះគ្នាបងប្អូនអរគុណច្រើន។